បាទសួស្តីឥឡូវយើងមកបន្តមេរៀនរបស់យើងទៀតថ្ងៃនេះយើងនឹងសិក្សាអំពីការ add seed បន្ថែមជាមួយនឹងការដាក់ឈ្មោះមានន័យថាយើង add seed ហើយគឺអាច apply ឈ្មោះឲ្យវាតែម្ដងបាទពីមុនគឺយើងអាចកាន់តែ add seed បន្ទាប់មកនៅក្នុងវីដេអូនេះយើងនិយាយពីការ add seed ហើយមានឈ្មោះឲ្យស្រេចអូខេអញ្ចឹងតាមធម្មតានៅពេលដែលយើងឥឡូវយើងបង្កើតនេះមួយមកSheet và rename via add sheet add sheet name ok và chấm bậc sub procedure add sheet name và ok chấmយើងលើកឡើងវិញតិចការ add sheet គឺមានន័យថាយើងប្រើ command sheet.add អូខេបាទក៏ប៉ុន្តែបើយើងប្រើ command sheet.add មានន័យថាវានឹង add នៅខាងមុខ sheet ដែលយើងកំពុងតែបើកអូខេអញ្ចឹងដើម្បីដាក់ឈ្មោះគឺយើងប្រើ sheet.add sorry .add .name ស្មើគេយើងដាក់ឈ្មោះវាគឺទៀតថាឥឡូវយើងដាក់ថា my list okay បាទអញ្ចឹងខ្ញុំនឹងនិយាយពីដំណើរការរបស់ winting នៅពេលដែលកូដនេះចាប់ដើម execute មានន័យថាវានឹង add seed មួយនៅខាងមុខ seed ដែលយើងកំពុងបើកបន្តមកទៀតវានឹង add seed មួយទៀតដោយមានឈ្មោះថាmy list ចំពោះ sheet.add នេះវានឹងបង្កើតតែឈ្មោះ default របស់វាមានពាក្យថា sheet ហើយបូកលេខរៀងប៉ុណ្ណឹងឯងប៉ុន្តែចំពោះ sheet.add.name នេះគឺវានឹងបង្កើត sheet ថ្មីមួយដែលមានឈ្មោះថា my list ឥឡូវយើងទៅមើល step into អូខេអញ្ចឹងយើងចាប់ដើម execute ម្លាញនេះកូដម្លាញហ្នឹងសិនវាបង្កើតមួយទៀតគឺ sheet.បាទអញ្ចឹងមានន័យថា add seed មួយទៀតគឺនៅមុខ seed 10នឹងទៀតចន្លោះពី seed 6និង seed 10ជាមួយនឹងឈ្មោះថា my list គេ add មកបាទអញ្ចឹង my list នៅចន្លោះកូដ seed 6និង seed 10នៅពេលដែលយើងបង្កើត seed ថ្មីហើយបើយើងព្យាយាម run កូដនឹងម្ដងទៀតអានេះអាចដើរបានធម្មតាក៏ប៉ុន្តែចំពោះ seed name. seed.add.name ស្មើ my list នេះវានឹងបញ្ជាក់ថាSeed នឹងត្រូវបានបង្កើតហើយអញ្ចឹងវានឹងអត់បង្កើតថ្មីឲ្យយើងទៀតទេអូខេអញ្ចឹងនៅក្នុងវីដេអូនេះគឺមានតែប៉ុណ្្នឹងទេយើងនឹងជួបគ្នាក្នុងវីដេអូក្រោយទៀត